អាជ្ញាធរខេត្តប៉ៃលិនចុះពិនិត្យមើលស្ថានភាពការកាប់រៀនទន្ទ្រានដីព្រៃឈើក្នុងភូមិសាស្ត្រក្រុងប៉ៃលិនមានចំនួន7គោលដៅនៅថ្ងៃទី18ខែកញ្ញាឆ្នាំ2024លោកហែមរិទ្ធីអភិបាលរងខេត្តតំណាងដល់ខ្ពង់ខ្ពស់លោកជំទាវបណ្ឌិតបានស្រីមុំអភិបាលនៃគណៈអភិបាលខេត្តប៉ៃលិនបានដឹកនាំកងកម្លាំងចម្រុះព្រមទាំងស្ថាប័នពាក់ព័ន្ធដើម្បីចុះពិនិត្យមើលស្ថានភាពការកាប់រៀនទន្ទ្រានដីព្រៃឈើក្នុងភូមិសាស្ត្រក្រុងប៉ៃលិនដែលស្ថិតនៅក្នុងសង្កាត់អូតាវ៉ៅសង្កាត់ទូលវីនិងសង្កាត់បយ៉ាខាក្រុងប៉ៃលិនខេត្តប៉ៃលិនលោកហែមរិទ្ធីអភិបាលរងខេត្តប៉ៃលិនបានមានប្រសាសន៍ថាការចុះពិនិត្យមើលនៅពេលនេះគឺដើម្បីផ្ទៀងផ្ទាត់ដីតំបន់ភ្នំអភិរក្សនិងការពារធនធានធម្មជាតិជាពិសេសស្រាវជ្រាវរោគអ្នកពាក់ព័ន្ធទាំងឡាយដែលហ៊ានប្រព្រឹត្តនៅបទល្មើសកាប់រៀនទន្ទ្រានដីព្រៃឈើគ្មានច្បាប់ទម្លាប់មិនត្រូវបានអនុញ្ញាតឲ្យបន្តធ្វើទៀតទេពីព្រោះថាជាបទល្មើសខុសច្បាប់លោកអភិបាលរងខេត្តបានបន្តថាធនធានដីព្រៃឈើនិងធនធានធម្មជាតិផ្សេងៗទៀតពិតជាមានសារៈសំខាន់ណាស់ដូច្នោះត្រូវតែបន្តកិច្ចការការពារតំបន់នេះដែលបានផ្ដល់នូវអត្ថប្រយោជន៍ជាច្រើនប្រសិនបើមានជនឆ្លៀតឱកាសមួយចំនួនតូចចូលកាប់រុករៀនទន្ទ្រានដីព្រៃសហគមន៍និងដីព្រៃឈើក្នុងតំបន់ការពារធម្មជាតិយកមកធ្វើជាប្រយោជន៍ផ្ទាល់ខ្លួនក្នុងរូបភាពជាដីអាស្រ័យផលសូមអាជ្ញាធរមានសមត្ថកិច្ចចុះទប់ស្កាត់រាល់សកម្មភាពទាំងអស់នេះដើម្បីអនុវត្តតាមផ្លូវច្បាប់ជាធរមានជាមួយគ្នានេះដែរលោកអភិបាលរងខេត្តក៏បានមានប្រសាសន៍អំពាវនាវដល់អាជ្ញាធរសហការជាមួយអង្គភាពពាក់ព័ន្ធត្រូវបន្តចុះពិនិត្យតាមគោលដៅជាប្រចាំដើម្បីបង្ក្រាបបទល្មើសធនធានធម្មជាតិឲ្យមានប្រសិទ្ធភាពនិងទាន់ពេលវេលា